ាប់ឬក៏សម្លាប់វាហើយអញ្ចឹងគាត់ចាំតែម្ដងអញ្ចឹងដើម្បីអភិរក្សសត្វឥន្ទ្រីកាត់ទើងកាត់ចៅអញ្ចឹងទៅបាទសុំសរសើរមែនទែនហ្នឹងវារក្សាបានបាទថាគាត់ចាំនៅទឹកដីមណ្ឌលគិរីបាទបាទពេលខ្លះគាត់មកវឹកហាត់វាឲ្យសត្វឥន្ទ្រីហ្នឹងគេថាហាត្រដាងស្លាប់ហើយនឹងក្រញ៉ាំរបស់ឥន្ទ្រីអញ្ចឹងទៅបាទបាទមិញនេះមើលសភាគេថ្លែងបង្គំគ្រូតាមរបៀបឥន្ទ្រីសម័យរហូតបើយើងនិយាយថាឥន្ទ្រីនេះគឺជាស្ដេចសត្វបាសីហ្នឹងលោកស្រីបាទក្រញ៉ាំឥន្ទ្រីនេះគឺថាចាប់អីក៏បានដែរបាទត្រៀមត្រៀមក្នុងទឹកអីហ្នឹងណាបាទគូអន្តរជាតិទី2រវាងកម្ពុជាជាមួយនឹងថៃទឹកទី1ឡាវ៉ាន់បាទឡាផយ័តភូមិឋានមួងនេះជាកីឡាករដែលមានកម្ពស់ដល់ទៅ 1.81 អានេះភាសាបរទេសគេហៅថា International Friendly Cambodia and Thailand បាទបាទនេះគាត់និយាយជាភាសាខ្មែរថាមិត្តភាពបាទមិត្តភាពកម្ពុជានិងថៃអូហូយបាទគាត់មកជើងទៅហើយបើសភាដាចូលបាទអរិយឆរការបុគ្គលអេមើលសភាស្វាគមន៍មួយក្តាប់ដៃទៀតបាទសុបានេធុននេះបាទយ៉ាងម៉េចដែរបាទបាយចត់ឬសបាយយ៉ាងម៉េចឥឡូវនេះបាទទស្សនិកជនចាប់ដើមហើយចាប់ដើមហើយបាទសំលេងហ៊ឺក៏កងរំពងដូចគ្នាយ៉ាឡាយផាយ៉ាក់ភូមិផាន់ភួងអ្នកប្រដាល់មកពីសកលថៃណាលោកសរាវុធបាទសកលថៃបាទជាមួយមើលសភាអ្នកប្រដាល់នៅខេត្តកណ្ដាលនេះឯងសក្តានេះមិនឆ្ងាយប្រហែលទេដល់សក្តាខេត្តកណ្ដាលបាទមិនឆ្ងាយពីបិអីយ៉ាបាទជើងជួយមើលសភាបាទទេពសីវថាដឹកនាំការប្រកួតចាំមើលកណ្ដាប់ដៃឬក៏តំនឹងជើងមួយដៃឆ្វេងរបស់មើលសភាហ៊ីអរទៀតជើងឆ្វេងមើលសភាកណ្ដាប់ដៃមើលសភាអើចាភាមួយមួយដល់ប្រតែមួយមួយនេះមួយខ្លាំងមួយលេងទេបាទតាចូលទៀតតាត់ជើងស្ដាំរបបដល់ឡែផាយ៉ាក់បាទផាយ៉ាក់ឆ្វេងស្ដាំបាទទប់របស់មើលសភារួចទៅរួចបាទមួយនេះបើសិនស៊ីដល់សន្លប់ពីបថាអស់ចាមែនទេថ្ងៃនេះបាទ AC បថាមិនបែកបង្គោលខៀវខ្ពស់ហើយវែងពូ 1.81 លោកលេខ 81 បាទបង្គោលក្រហមត្រឹមតែ 1.70 ទេបាទសំលេងចាំតរៀតហើយដើមទី1បានជាងបែកកដាលហើយមើលសភាតាត់ជើងឆ្វេងមើលសភានេះបើយើងនិយាយពីវាយវាយឆ្វេងបាទវាយឆ្វេងមួយជើងឆ្វេងមើលសភាទៀតបន្ទាប់ពីមកពីបរាំងគេថាមិនតាន់បាត់លងាហ្មងបាទបាទមួយជើងមួយជើងរបស់ឡៃផាយ៉ាក់អាយ៉ាអ្នកណាថាមើលសភាមិនចាំវាយស្ដាំវាយបានស្ដាំមួយដែរមួយទៀតចលោរបស់ផាយ៉ាក់មើលសភាហាក់បីដូចជាប្រយ័ត្នប្រយែងហើយនឹងគេហៅប្រមូលមហាថាបពលកម្លាំងរបស់គេហើយលោឆ្វេងមកដែររបស់មើលសភាអើមួយជើងជួយមើលសភាជួយមើលសភាទៅហើយអេអាយ៉ាក់ស្រួយបាទអឺមកម៉ែ81ក៏វាយដែរបងនេះបាទគេគូមកោឲ្យវាយទៅហើយយ៉ាងញៀនទៀតហើយមួយដៃឆ្វេងមើលសភាសាយពីក្រោមមួយឆ្វេងមើលសភាជាគុំជាគុំផាយ៉ាក់ផាយ៉ាក់អប់ទេពស៊ីបថាបបាយចេញដល់3វិនាទីចុងទឹកទី1សំកោតសាអ្នកទឹកពីមែនទេធ្វើឲ្យប្រក្រាក់សងវិញទស្សនិកជនហៅគុំព្រឹកពីកៅអីបាទចាប់ទេចាប់ទឹកទូអើយឡាផាយ៉ាក់ធំផាន់មងគឺខៀវមន្តភាក៏ហមជើងរបស់ផាយ៉ាត់ជើងរបស់សភាពីរបីដៃស្រាប់ទៅលើកីឡាករលោកផាយ៉ាត់ទៀតអូអាជើងរបស់ផាយ៉ាត់សភាសងជើងដៃលោកចូលទៀតខាងស្ដាំឆ្វេងជកងសភាអាយ៉ាកណ្ដាទេពស៊ីវថាបំបីសិនវាយទៀតយ៉ាចូលយ៉ាសិនវ៉ាវអោតាហឺហឺនឹងបាយយន់ហើយទទួលរកការទេសនានេះហើយតែសំលេងដឹងហើយជើលុចអាសាប្រាប់ថាហឺដល់ឲ្យឮថាហឺបាយយន់ហើយអញ្ចឹងបានយើងសុំបកគលវេទិកានេះខ្លាយទៅជាសៃវៀនហែកមេកតែម្ដងព្រោះសំលេងរបស់លោកអ្នកស្រែកសឹងរហែកទៅពីបណ្ដៃស្រាប់ទៅលើកីឡាករឡាផាយ៉ាត់វិញវិញវិញអូយ2 3អ่าសុខដែរមកទៅបានទេហើយ
6 7 Are tam ruoj hai hai mo tau ko cham mo san ayu ta ta 8 chnam hai ba ko khieu ke tham mai pen alai krap ba mai pen alai mai pen alai mo sapheam mien akka hai lu cheung bai pi badai te leu te la ko la phayat sat la phayat sat tiet roeng tiet ai oi doy phai kon khmeung yang ᱛᱟᱱᱟ ᱯᱟᱯᱤᱥᱟᱣ ᱠᱷᱮᱞ ᱱᱟ ᱞᱟᱭ ᱯᱷᱟᱭᱟᱨᱟ ᱢᱟᱱᱛᱮ ᱜᱮ ᱪᱮᱝ ᱨᱟᱵᱟᱥ ᱯᱷᱤᱭᱟ ᱪᱮᱝ ᱨᱟᱵᱟᱥ ᱯᱷᱤᱭᱟ ᱥᱚᱝ ᱛᱚ ᱪᱮᱠᱚᱝ ᱨᱟᱵᱟ ᱯᱷᱟᱭᱟᱛ ᱪᱮᱠᱚᱝ ᱨᱟᱵᱟ ᱥᱚᱯᱷᱤᱭᱟ ᱟᱹᱱᱭᱟ ᱨᱟ ᱛᱚᱨ ᱥᱤ ᱛᱟᱢ ᱵᱟᱭ ᱥᱟᱱ ᱛᱮᱢ ᱪᱮᱠ ᱛᱤ ᱯᱤ ᱞᱟᱭ ᱜᱮ ᱛᱚ ᱨᱩᱣᱟ ᱵᱟᱫᱟᱱᱟ ᱜᱮ ᱨᱟ ᱠᱚ ᱞᱟᱵᱟ ᱜᱮ ᱪᱮᱝ ᱨᱟᱵᱟ ᱪᱮᱝ ᱛᱟᱭ ᱥᱟᱯ ᱡᱚ ᱜᱮ ᱛᱷᱮᱭ ᱥᱱᱟᱢ ᱠᱟᱣ ᱣᱟ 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 ᱚ ᱚ ᱚ ᱛᱚ ᱥᱟᱢ ᱜᱮ ᱵᱚ ᱠᱷᱤᱭᱩ ᱵᱟ ᱠᱨᱟᱣ ᱯᱤ ᱞᱟᱭ ᱯᱟᱡᱟᱝ ᱱᱤ ᱛᱟᱭ ᱵᱟᱱ ᱦᱚᱭ ᱪᱮᱝ ᱜᱮ ᱛᱨᱮ ᱫᱟᱭ ᱜᱮ ᱛᱨᱮ ᱯᱤᱧ ᱯᱤᱧ ᱫᱟ ᱦᱟᱭ ᱞᱚ ᱥᱨᱟᱵ ᱛᱟᱭ ᱢᱚᱱᱫᱩᱞ ᱠᱩᱭ ᱥᱚᱠᱷᱟᱱ ᱢᱚᱱᱫᱩᱞ ᱢᱚᱱᱫᱩᱞ ᱟ ᱪᱮᱝ ᱵᱟ ᱯᱟᱡᱟᱝ ᱵᱩ ᱵᱟᱭ ᱫᱟᱭ ᱥᱟᱯ ᱡᱚ ᱛᱤᱭᱟ ᱪᱚᱠᱚᱝ ᱨᱟᱵᱟ ᱢᱚᱱ ᱥᱚᱯᱤᱭᱟ បាទដៃជួយមើលសភាមិញពេញទៀតក៏មិនដែរវត្តពីសភាមកមិនដួលទៀតយេមិនដួលមិនដួលសសើរទៀតដៃរបស់សភាទៀតលោកចោររបស់ផាយ៉ាត់អោអេមិនរួយទៀតម្ដងនេះនោះវត្តពីទៅហើយពីបិទជាអស្ចារ្យពីបិទជាកក្រើកបិទជាសរសើរបណ្ដានេះបងប្អូនសូមសម្លេងជូនមេសុភា